សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានទស្សនាពី AMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាចុចប៊ូតុង Subscribe ឬចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីៗជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃអង្គារទី5ខែតុលាឆ្នាំ2021ត្រូវនឹងថ្ងៃ14រោចខែភក្ត្របទឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565សម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់ដឹងអំពីជោគជតារាសីក៏ដូចជាចង់ដឹងអំពីលាភសក្ការៈលុយកាក់ការរកស៊ីនិងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃអង្គារនេះនៅពេលនេះនាងខ្ញុំសូមបកស្រាយបញ្ជាក់ដូចតទៅឆ្នាំលាភសំណាងទាំង5មានដូចជាឆ្នាំខាលពងយៈស្រីឆ្នាំរោងពងទេវតាប្រុសឆ្នាំវកពងយៈប្រុសឆ្នាំចពងយៈស្រីនិងឆ្នាំកលពងមនុស្សស្រីសំណាងល្អទ្រព្យសម្បត្តិដំណើរការងារនិងពេលវេលាល្អល្អនឹងកើតឡើងចំពោះលោកអ្នកយ៉ាងពេញលេញនៅក្នុងថ្ងៃនេះចំពោះមុខរបរការងារនិងចំនួនរបស់អ្នកនឹងសម្រេចផលបានល្អណាស់សូមលោកអ្នកកុំបារម្ភអ្វីឡើយប្រសិនបើលោកអ្នកគឺជាអាជីវករដែលលក់ចេញទិញចូលអចលនទ្រព្យគឺអាចនឹងទទួលបានជោគលាភធំនៅក្នុងពេលនេះសូមលោកអ្នកព្យាយាមពិនិត្យវិដំឡៃឱកាសដើម្បីធ្វើយ៉ាងណាកុំឲ្យមានការខកខានចំពោះទំនាក់ទំនងទូចធំទាំងឡាយគឺអាចធ្វើទៅបានសូមលោកអ្នករក្សាភាពស្មោះត្រង់របស់អ្នកលោកអ្នកគឺអាចយកឈ្នះផលរំខាននិងរឿងអាក្រក់ទាំងពួងដូច្នេះហើយសូមលោកអ្នកកុំបារម្ភលៀបសំណាងនិងប្រកាសគឺហូរមិនដាច់នោះទេការងារបណ្ដាក់ទុននិងគម្រោងថ្មីថ្មីគួរបន្ថែមលបឿនពីព្រោះការងារនោះនឹងទទួលបានជោគជ័យនិងផលល្អប្រសើរណាស់ពិសេសកុំចោទចាររឿងរញ៉េរញ៉ៃដែលប៉ះពាល់ដល់ប្រយោជន៍របស់មិត្តរួមក្រុមការងារឆ្នាំមជុំទាំង5មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំថោះពងមនុស្សស្រីឆ្នាំអាសញ្ញពងមនុស្សប្រុសឆ្នាំអមីពងទេវតាស្រីនិងឆ្នាំរកាពងយៈប្រុសការងាររបស់លោកអ្នកមានអ្នកចាំជួយគ្រប់គ្រងជានិច្ចការបណ្ដាក់ទុនឬការរកស៊ីនៅថ្ងៃនេះគឺអាចធ្វើទៅបានក៏ប៉ុន្តែសូមកុំចោលគម្រោងផែនការនិងការពិនិត្យតាមដានស្ថានភាពហើយចំពោះការជឿទុកចិត្តមនុស្សដោយងាយគឺមិនអាចធ្វើទៅបានសូមលោកអ្នករក្សាភាពស្មោះត្រង់និងត្រូវតែចេះអោនលំទោនចំពោះមុខរបរនិងអាជីវកម្មគឺដំណើរការទៅដោយរលូននិងមានអ្នកគ្រប់គ្រងជាច្រើនណាស់ក៏ប៉ុន្តែគឺតម្រូវឲ្យលោកអ្នកធ្វើការចែករំលែកចំពោះភពទ្រព្យនៅក្នុងថ្ងៃនេះគឺឈរលើអរិយាប័ត្រនិងភាពស្មោះត្រង់របស់អ្នកក៏ប៉ុន្តែសូមលោកអ្នកបន្តធ្វើកិច្ចការបន្ថែមហើយត្រូវមានភាពអត់ធ្មត់ដោយឡែកសូមលោកអ្នកកាត់គូពីការចែករំលែកចំណេះជំនាញនិងបទពិសោធន៍ជាមួយនឹងមនុស្សនៅក្នុងក្រុមការងារឆ្នាំធ្លាក់ចុះទាំងពីរមានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំមមែពងទេវតាស្រីសម្រាប់លោកអ្នកដែលកើតនៅក្នុងឆ្នាំទាំងពីររាសីនៅក្នុងថ្ងៃនេះគឺស្រុតចុះចូលលោកអ្នកប្រយ័ត្នរាល់សកម្មភាពនិងព្រឹត្តិការណ៍នានានៅក្នុងថ្ងៃនេះស្ថានភាពអវិជ្ជមានភាគច្រើនតាក់ទងទៅនឹងបញ្ហាហិរញ្ញវត្ថុដូច្នេះសូមលោកអ្នកមានភាពច្បាស់លាស់ហើយលោកអ្នកសូមកុំពាក់ព័ន្ធនៅក្នុងករណីទាំងឡាយណាដែលមិនស្ថិតក្រោមការទទួលខុសត្រូវរបស់អ្នកចំពោះការផ្លាស់ប្ដូរការងារឬការបណ្ដាក់ទុនឬការពឹងពាក់អាស្រ័យអ្នកដទៃប្រហែលជាមិនមែនជាជម្រើសល្អសម្រាប់លោកអ្នកទេនៅក្នុងថ្ងៃនេះដោយឡែកសូមលោកអ្នកផ្ដោតការយកចិត្តទុកដាក់និងព័ត៌មានរីឯចំពោះការបោះជំហានធំដុំគឺការផ្លាស់ប្ដូរការងាររួមទាំងការធ្វើពិធីនេះមិនគួរធ្វើនៅក្នុងពេលនេះទេគឺអាចបញ្ជាក់បញ្ហាបានជាច្រើនបើទោះបីជាស្ថានភាពនៅក្នុងថ្ងៃនេះមិនស្ថិតខាងអ្នកក៏ដោយសូមលោកអ្នកកុំបោះបង់ការព្យាយាមអ្វីៗទាំងអស់នឹងកែប្រែទៅល្អជាវិញសូមគោរពអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃអង្គារទី5ខែតុលាឆ្នាំ2021សូមពុកម៉ែបងប្អូនទាំងអស់គ្នាចុចប៊ូតុង Subscribe ឬចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីៗជារៀងរាល់ថ្ងៃនៅពេលនេះ PAMS អរិយធម៌ខ្មែរក៏សូមអរគុណសូមជម្រាបលា